That's tight end on me. Đã đủ. Thank you.
្មីនោះដែរខ្ញុំមើលទៅមកមួយថ្មីទីមកថ្មីប៉ុណ្ណាប៉ុណ្ណានេះថ្មីធំប៉ុណ្ណាណាខ្ញុំមិនឈប់ខ្មៅចឹងណាកុំលឹកខ្មៅណែណែបុយណែមកមើលថ្មីអរ៉េមើលអូហាឈាមមីខ្លោមកមិនងាយពេលក្រក់អាថ្មីអាដូអុយតែណែគេណាយអូ